ឥឡូវឥឡូវដល់ដល់ថ្នាក់ទៅទៅទៅយកទូរស័ព្ទកង់កង់ឡានទេហើយហើយហើយនិយាយឲ្យគេខ្ញុំផងហ่าដល់ថ្នាក់ប៉ុណ្ណឹងផង ខ្ញុំអត់មាននិយាយឲ្យខ្ញុំអត់មាននិយាយរឿងឲ្យគេអីខ្ញុំបាននិយាយឲ្យគេឲ្យណាគេដឹងគាត់ និយាយឥឡូវដល់ប៉ុណ្ណឹងផងដល់ប៉ុណ្ណឹងមិនទាន់បានអីខ្ចីតកង់ឡានទេមកឲ្យឲ្យគេឲ្យគេដឹងរឿងខ្ញុំហ៎ ខ្ញុំអត់មានបានឲ្យណាគេដឹង ដល់ម្ល៉េះហើយបុផាហ៎ ខ្ញុំមានខ្ញុំអត់មានឲ្យ ណាបុផាអីទៅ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 ពិបាកមុខខ្ញុំដល់ម្ល៉េះហ៎ហ៎ ខ្ញុំប្រាប់ហើយថាអត់មានឲ្យណាដឹងទេខ្ញុំ បាទឲ្យដឹងហើយនិយាយនិយាយនិយាយទូរស័ព្ទទៅទៅទៅយកខ្ចីខ្ចីទូរស័ព្ទតកង់ឡានមកទេហើយហើយមិនឲ្យគេដឹង គេអត់មានដឹង បើអត់ដឹងមិនហើយរឿងអីដែលមិនដឹងបើបើទូរស័ព្ទទេអង្គុយនិយាយគ្នាចិត្តគ្នា ណាអត់មានអង្គុយនិយាយចិត្តទេនៅឆ្ងាយ ហើយដល់ម្លឹងហើយបុផាបំបាក់មុខខ្ញុំដល់ម្លឹងហើយ ខ្ញុំអង្គុយនៅឆ្ងាយអត់មានណាដឹងទេខ្ញុំក៏ចង់និយាយប្រាប់ប៉ុណ្ណឹងថាកុំទេទូរស័ព្ទគេទៀត អូបើឈឺខ្ញុំដល់ម្លឹងមិនទាន់បានអីផងឈឺខ្ញុំដល់ម្លឹងហ៎ហ៎មុននឹងធ្វើវិញបានគិតទេ ខ្ញុំមិនអត់មានកន្លែង ឃើញទេ ដៃអីហី ញ៉ាឃើញទេហើយថាថាអត់បំបាក់មុខទៀតណា គេចោះគេនៅឆ្ងាយគេចោះគេចោះគេនៅឆ្ងាយអញ្ចឹងអត់មានរឿងអីថាបំបាក់មុខអីគេមានដឹងរឿងអីហើយដូចខ្ញុំប្រាប់ចឹងថាទូរស័ព្ទរបស់គេកំទេមកពាក់ព័ន្ធមួយគេទៀតព្រោះខ្ញុំខ្ចីទៅកង់ឡានទេ ផាខ្ញុំអត់នឹកស្មានដល់ផាដល់ម្លឹងទេព្រោះអានណាណា ខ្ញុំក៏នឹកស្មានដល់ម្លឹងមែន ខ្ញុំទេដល់នឹកស្មានថា ចាំណាបុផាបុផាឲ្យចាំណាបុផាហ៊ានធ្វើដល់ប៉ុណ្ណឹងបុផាឲ្យចាំណាណាខ្ញុំខ្ញុំទោះជាយ៉ាងណាខ្ញុំមិនដែលឲ្យទៅខ្ញុំមិនដែលទៅបំបាក់មុខបុផារឿងអីទេអូខេណាបុផាហ៊ានធ្វើដល់ប៉ុណ្ណឹងបុផាចាំបុផាបានធ្វើជាសត្រូវខ្ញុំបាត់ហើយអូខេយើងបាននិយាយគ្នាហើយវាក៏មិនក៏យើងបានទៅធ្វើដល់ម្លឹង ខ្ញុំប្រាប់ថាខ្ញុំអត់មានបានធ្វើអីទេអញ្ចឹង ធ្វើអីខ្ចីដល់ថ្នាក់ខ្ចីទូរស័ព្ទតកង់ឡានយកមកនិយាយនៅនៅចំពោះមុខគេហ៎ជួយថាខ្ញុំមានបានគិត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 យុខ្ញុំអត់ហ៎ ខ្ញុំអត់មានបានឲ្យខ្ញុំអត់មានបានឲ្យអាណាគេដឹងអត់មានអាណាគេលឺ មិនឲ្យទៅដឹងមិនបើមនុស្សទៅលើកោកោកនិយាយនឹងមាត់កោកកោកនៅក្បែរហ្នឹងហើយអត់អត់ចេះលឺ ខ្ញុំអង្គុយនៅខាងក្រោយខ្ញុំអង្គុយនៅខាងក្រោយអញ្ចឹងគេអត់មានបានដឹងមកលឺអីជាមួយនឹងខ្ញុំអ្នកនិយាយទេហើយគេក៏អត់មានដឹងរឿងអីដែរ គេនឹងឆ្កែគេអត់ដឹងហ៎មិនបានធ្វើអញ្ចឹងបើយើងខឹងយើងខឹងទៅយើងចង់ធ្វើអីធ្វើទៅចាំបាច់ធ្វើអញ្ចឹងទៅអីបើមនុស្សយើងចង់បែកគ្នាយើងបែកគ្នាបានតែចាំបាច់ឲ្យគេដឹងរឿងទៅអី អញ្ញាគាត់ចូលអញ្ញាគាត់ចូលមុខរ៉ាហ្នឹងហើយ មកពួកអាឆ្កែហ្នឹងវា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 ដឹងសុខទុក្ខអីយើងក្រៅពីរឿងគាត់តែមើលងាយយើងអូនអត់ត្រូវធ្វើចឹងទេរឿងអីក៏ដោយអូនអត់ត្រូវធ្វើដល់ថ្នាក់ប៉ុណ្ណឹងពេកទេទោះយ៉ាងណាក៏អូនទុកកិត្តិយសឲ្យបងដែរណាអ្នកណាមិនស្គាល់អូនអត្តកងឡានហ្នឹងមិនស្គាល់បុផាហើយរឿងអ្នកណាដែលមិនស្គាល់វាខេមរិនជាស្អីបុផា គេអត់ស្គាល់ទេព្រោះតកងឡានមិនមែនតកងឡាននៅស្រុកមិនមែនតកងឡាននៅស្រុកភូមិហ្នឹងទេ បងអត់នឹកស្មានអូនដល់ម្លឹងទេអូនមែនតា បានហើយនិយាយមិនក៏មានមានកែខៃអីបានមិនបាច់ចាំនិយាយអីទៀតទេឈប់និយាយឈប់អីណានិយាយអត់ប្រយោជន៍ ឥឡូវឥឡូវបងសុំម្ដងទៀត អូបាច់សុំបា អូន ច់អី ឈប់ទៅអូនឈប់ទៅអូនត្រឡប់មកវិញមកណា អូ អូនត្រឡប់មកវិញមក លើកហ្នឹងទៅបីមាត់វាព្រះមកមកដាក់នៅមុខគេក៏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 លេងជឿដែរបាច់និយាយទៀតទេឈប់ឈប់និយាយឈប់និយាយឈប់ អូនខឹងខុសអូនខឹងខុសខឹងខូចខឹងសាខាតណាអូនណា ខ្ញុំ អូន ដឹង ខឹងខុសខឹងខូចខឹងខាតណា ខ្ញុំដឹងហើយខ្ញុំដឹងថាអ្នកមិនឲ្យខ្ញុំសុខទេហើយខ្ញុំក៏មិនបាននៅដែរខ្ញុំនឹងចេញទៅមករ បាច់ យៈ ហែងហែងហ្មងទៅហើយហែងហ្មងបាច់ថាអ្នកទេហើយហែងហ្មងទៅណាបុផាហើយហែងហ្មងទៅបើយើងតាំងចិត្តអញ្ចឹងហើយហែងហ្មងទៅចាប់ពីថ្ងៃហ្នឹងយើងយើងចាប់ពីថ្ងៃហ្នឹងយើងយកគ្នាជាសត្រូវហ្មងទៅណាបើយើងនិយាយអញ្ចឹងយើងចាប់ចាប់ពីថ្ងៃហ្នឹងយើងយកគ្នាសត្រូវហ្មងទៅណាបើយើងបើយើងនិយាយបែបហ្នឹងភាសាហ្នឹងយើងយកជាសត្រូវហ្មងហើយចាំណាបើយើងយកខ្ញុំជាសត្រូវចាំណាខ្ញុំអត់បានគិតយើងជាសត្រូវសោះតែពេលតែខឹងខ្ញុំនៅតែខឹងហ្នឹងខ្ញុំនៅតែធម្មតាហ្នឹងព្រោះយើងបាប់ឡើងយកជាសត្រូវណា អត់ធ្វើអញ្ចឹងទេអត់យកយើងបាននិយាយឲ្យថាទោះជាយ៉ាងណាក៏យើងអត់យកគ្នាជាសត្រូវដែរមិនក៏យើងចាំបាច់ធ្វើបែបហ្នឹងធ្វើអី ហ្នឹងហើយឥឡូវមិនចាំបានធ្វើជាសត្រូវជាមួយទេ គឺរឿងអញ្ចឹងសោះតិចទួចក៏នឹងសោះឲ្យចិត្តតែជឿដូចជារឿងហ្នឹងកាប់ចាក់គ្នាសម្លាប់គ្នារឿងអីខុសធ្ងន់ធ្ងរបាទរឿងប៉ុណ្្នឹងសោះណា អរគុណដែរធ្វើខ្ញុំយល់ណា អីមកអាគេដឹកអាគឺអាចឹងអាผู้ชายទាំងអស់ហ្នឹងគិតថាអាគេដឹងទឹកខ្លួន អូនណាអូនមុននឹងអូនធ្វើអូនគិតឲ្យបានដល់ដល់អូនណាអូនអូន សុកកាត់ដែរគិតទៀតគាត់ចាញ់អីដែរសុកកាត់ មួយគេឯងអាគេឯងនៅដល់ខែហ្នឹងគាត់ថាយើងប្រញាប់កាយទៅទៀតសុបាយក៏យើងបិទមាត់ដែរយើងមិនទៅនេះណា ហ្នឹងបាត់បានអីឡើងឡានទៅបាត់ហើយហើយអាប្តីនៅកដាលស្រែសាដោដល់កដាលបាល់មិននឹកអូនចិត្តឡើងខ្មៅមែនអូន ត្រូវហើយខ្ញុំធ្វើអីក៏វាមិនត្រូវដែរខ្ញុំមិនទៅបីខ្ញុំឲ្យណែឯងធ្វើមិនក៏លើខ្ញុំក៏ កុំហៅខ្ញុំនេះឯងកុំហៅខ្ញុំនេះឯង